បាទសូមគោរពបាទលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់គ្នាពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំនឹងធ្វើคลิปវីដេអូមួយទៀតតាក់ទងជាមួយនឹង Google Form ប៉ុន្តែរបៀបដាក់គេហៅថា date time ថ្ងៃខែកំណើតអញ្ចឹងតើយើងត្រូវដាក់យ៉ាងដូចម្ដេចអញ្ចឹងខ្ញុំបង្ហាញពីរបៀបហ្នឹងហើយបង្ហាញពីរបៀបទី1យើងប្រើ element វាយកហ្មងបាទយើងប្រើ element វាយកហ្មងទី2យើងច្នៃប្រឌិតដោយខ្លួនឯងបាទទី2ច្នៃប្រឌិតអញ្ចឹងខ្ញុំទៅលើខ្ញុំបង្ហាញពីការច្នៃប្រឌិតខ្លួនឯងសិនតើយើងច្នៃយ៉ាងម៉េចដើម្បីឲ្យងាយស្រួលក្នុងការបំពេញ date of birth ថ្ងៃខែកំណើតឬណាថ្ងៃខែកំណើតឬក៏ថ្ងៃធ្វើអីស្រេចចិត្តយើងតាក់ទងមួយថ្ងៃអញ្ចឹងយើងចូលដដែលគឺរបៀបចូលយើងចង់ចូល form យកហ្មងក៏បានឬក៏ចូលតាម drive ក៏បានស្រេចចិត្តយើងណាវិធីសាស្ត្រមានច្រើនយើងចូលតាមណាតាមស្រេចចិត្តយើងដល់យើងនឹងគោលការណ៍ដំបូងយើងអាចទៅរួចហើយយល់ទេបាទយើងអាចចូលតាមនឹងក៏បានយើងអាចចូលតាម drive ក៏បានយល់ទេយើងអាចចូលតាម drive ក៏បានអញ្ចឹងយើងអាចចូលតាម drive ក៏បានតែយើងចូលតាម drive យើងវាយ Google អញ្ចឹងមកចូលតាម drive ចូលតាមនឹងមកឃើញទេចូលតាមនឹងមកបាទចូលតាម drive នេះ drive ឃើញទេចូលតាម drive ក៏បានចូលតាម Google តាមអ្វីខ្ញុំធ្វើមិញហ្នឹងក៏បានដែរតែចិត្តយើងចូលតាម drive យើងចុច new មក new វាមកនេះ new ឃើញទេ new អញ្ចឹងមក new អញ្ចឹងយើងរបៀបធ្វើអាហ្នឹងយើងធ្វើពីរបៀបទី1តាក់ទងជាមួយនឹងរបៀបច្នៃប្រឌិតនិងរបៀបជា element របស់វាបានមានថាយើងគ្រាន់តែចាប់ដាក់មកឲ្យអ្នកបំពេញតាម calendar នៅថ្ងៃខែហ្នឹងណាអញ្ចឹងយើងដាក់ form មកធម្មតាកាលណាយើងចូល form ភ្លាមយើងត្រូវធ្វើអីបាទគឺសំខាន់គឺយើងដាក់ឈ្មោះវាអញ្ចឹងខ្ញុំដាក់ date and time អញ្ចឹងទៅបាទ and time ពេលវេលាណាបាទអញ្ចឹងនេះយើងបង្ហាញអញ្ចឹងក៏បានដែរអូខេឥឡូវខ្ញុំចាប់ផ្ដើមធ្វើចំណុចទី1វគ្គទី1ឥឡូវខ្ញុំថា date of birth មិនណាថ្ងៃខែកំណើត date of birth ថ្ងៃខែកំណើតណាខ្ញុំសៀងលើចុះបាទ birth ណា date of birth ឥឡូវសេមិនសេទេសេខ្មែរតាសេខ្មែរថ្ងៃបាទខែកំណើតយើងអាចដាក់អីផ្សេងទៀតឲ្យតាក់ទងជាមួយនឹង calendar តាក់ទងមួយថ្ងៃខែកំណើតថ្ងៃខែអញ្ចឹងទៅអាហ្នឹងធ្វើក៏បានតែចិត្តអញ្ចឹងខ្ញុំអត់តន់យកជា element នេះខ្ញុំយកលក្ខណៈជា short សិនបាទ short answer ហើយខ្ញុំធ្វើកំណត់នេះគឺស្រួលក្នុងពេលខ្លះស្រួលបំផុតសម្រាប់ឲ្យអ្នកនរគ្នាពេញនៅខ្លួនឯងហ្មងអញ្ចឹងចំពោះភាសាខ្មែរយើងដាក់ description មកចូលបញ្ចូលបាទចូលបញ្ចូលយើងដាក់អញ្ចឹងឲ្យគេមើលហ្មងចូលបញ្ចូលបាទថ្ងៃបាទខែហើយឆ្នាំគឺឲ្យសេតតម្រង់បែបហ្នឹងឲ្យគាត់ហ្មងឧទាហរណ៍ឲ្យគាត់មើលទៅថ្ងៃទីអញ្ចឹងថ្ងៃទីបាទថ្ងៃទីអញ្ចឹងកើតថ្ងៃណាបានថាថ្ងៃច័ន្ទយើងដាក់ថ្ងៃច័ន្ទដាក់10មកយើងសេបែបខ្មែរយើងហើយបើសិនជាអង់គ្លេសយើងឧទាហរណ៍បែបជាភាសាអង់គ្លេសទៅយើងដាក់ខែមុនថ្ងៃមុនស្រេចអាស្រ័យដល់យើងចង់ដាក់ហ្នឹងអាហ្នឹងខ្ញុំឧទាហរណ៍ថាចំពោះខ្មែរយើងថ្ងៃទី10ខែកញ្ញាអញ្ចឹងទៅអានេះខ្ញុំធ្វើសម្រាប់ឲ្យបងប្អូនយើងជាខ្មែរដែលបើថាបែបបរទេសគេធ្វើបែបផ្សេងទៀតបាទ21ហ្នឹងហើយចឹងអូទេហ្នឹងហើយ set require វាបាទអញ្ចឹងដល់ពេលគេចូលមកគឺវាយតាមរបៀបអញ្ចឹងមកគេវាយតាមរបៀបនៅក្នុង short answer គឺវាយអញ្ចឹងបែបទៀតបែបទី2បាទបែបទី2ឥឡូវខ្ញុំបូកមួយទៀតដើម្បីគូផ្គងវាបែបទី2គឺប្រភេទជាថ្ងៃខែកំណើតដែរដូចគ្នាអញ្ចឹងខ្ញុំយកទៅជា date វិញបាទនេះវាមាន element របស់វាយើងបញ្ចូល date បើដឹងម៉ោងវាដាក់ម៉ោងទៀត date តែប៉ុណ្ណឹងចប់ហើយអត់មានអីទៀតទេ
ប៉ុន្តែ date អ្នកនរគ្នាដែលចាំណា date តើយើងវាមានសិទ្ធិប្រភេទវារបស់វាតើ date ហ្នឹង date ជាបរទេសយ៉ាងម៉េចចឹងថ្ងៃខែកំណើតហ្នឹងវាឲ្យវាយខែមុនបន្ទាប់មកថ្ងៃបន្ទាប់មកយាយល់ទេប៉ុន្តែថ្ងៃមុនហើយនឹងយាក្រោយថ្ងៃខែកំណើតហ្នឹងគឺវាប្រាប់មកថាចូលវាយខែមុនថ្ងៃមុនឆ្នាំមុនអញ្ចឹងយើងធ្វើ description វាទៅចូលប្អូនសរសេរខែមុនថ្ងៃឆ្នាំចាជាភាសាខ្មែរឬក៏ជាភាសាអង់គ្លេសសាច់ចិត្តយើងអញ្ចឹងខ្ញុំដាក់ជាភាសាខ្មែរបាទខ្ញុំដាក់ជាភាសាខ្មែរអញ្ចឹងខ្ញុំវាយពាក្យថាចូលអញ្ចឹងដែរអញ្ចឹងដល់ពេលគេចូលគេចាប់ផ្ដើមបញ្ចូលថ្ងៃខែថ្ងៃមុនហ្នឹងអញ្ចឹងបាទនេះគឺជារបៀបធ្វើ date បាទ date ឥឡូវយើងសាក preview មកអញ្ចឹងយើងបញ្ចូលមកបញ្ចូលតាមខ្ញុំប្រាប់មកចូលថ្ងៃច័ន្ទនេះគេថ្ងៃច័ន្ទបាទ2001អញ្ចឹងទៅហើយនេះ style យើងត្រូវដក clear តិចមកហ្នឹងហើយដក clear តិចមកនៅក្នុងនេះយើងចូលមកយើងបញ្ចូលមកឃើញទេអានេះឃើញទេវាមាន calendar វាអញ្ចឹង set យកមកបានឃើញទេយើងស្រាវជ្រាវទៅទៅរកមកតាមឆ្នាំយើងអញ្ចឹងមកបានឃើញយូរអានេះយូរឃើញរបៀបនេះយូរប៉ុន្តែបើធ្វើរបៀបលើគឺស្រួលយើងចង់សរសេរជាអក្សរជាភាសាអង់គ្លេសក៏បាន09/02/21ចឹងទៅឃើញទេយើងរួមទៅស្រួលអត់បញ្ហាសំខាន់យើង set អា description នេះតើឲ្យសេតម្រង់ណាបាទនេះវាបាទ scroll ខ្ញុំបើខ្ញុំអត់ជួយចិត្តហ្មងហ្នឹងហើយបាទ set ហ្នឹង copy link មកហើយទៅផាសក្នុងឆាតមកហើយគឺយើង set តាមហ្នឹងណាអរគុណច្រើនបាទអរគុណច្រើន